បិសាចគឺសំដៅទៅដល់ពពួកមនុស្សដែលមានកម្លាំងពិសេសនិងអំណាចពិសេសលើសពីមនុស្សធម្មតាដែលមនុស្សយើងជឿថាវាកំពុងតែរស់នៅជាមួយយើងដែរតែគ្រាន់តែយើងមើលវាមិនឃើញហើយនេះគឺជាអត្តសម្លេងរបស់សម្ដេចសង្ឃរាជជួនណាតពុតនេះបើទៅជានាមសត្វប្រែថាពុបិសាចណាមួយដែលកើតនៅមានក្នុងលោកជាមួយនឹងមនុស្សនេះប៉ុន្តែយើងមើលមិនឃើញនិយាយត្រង់ដឹងហើយថាវាមិនងាយស្រួលនោះទេក្នុងការបង្កើតរថយន្តដែលអាចរត់ពី0ទៅដល់100គីឡូម៉ែត្របានឲ្យឆាប់រហ័សនោះចាប់តាំងពីការសិក្សាលើ aerodynamic សម្រាប់ design រូបរាងការជ្រើសរើសវត្ថុធាតុដើមដើម្បីកាត់បន្ថយទម្ងន់រហូតទៅដល់បច្ចេកវិទ្យាដែលបំពាក់នៅក្នុងម៉ាស៊ីននោះគឺសុទ្ធតែសម្រិតសម្រាំងនិងចំណាយពេលច្រើនមែនទែនក្នុងការសិក្សាចុះវាអាចទៅរួចដែរឬទេថាបើសិនជារថយន្តមួយប្រើប្រាស់នៅសាក់ស៊ីផលិតពីលោហៈធម្មតានិងមានប្រអប់លេខអូតូដោយរថយន្តធម្មតាតែវាអាចយកឈ្នះរថយន្ត hypercar ដែលមានសាក់ស៊ីផលិតពី carbon fiber និងប្រអប់លេខដោយរថយន្តប្រណាំង Formula 1លើទីលានត្រែងរ៉េសបានដោយងាយតើវាគឺជាស្នាដៃរបស់បិសាចឬក៏យ៉ាងណាយើងនឹងមកដឹងអំពីវានៅក្នុងវីដេអូមួយនេះត្រឡប់ទៅកាន់ថ្ងៃទី11មេសាឆ្នាំ2018ក្រុមហ៊ុន Dodge បានដាក់បង្ហាញនៅកំពូលរថយន្តរបស់ខ្លួនដែលខុសពីរថយន្តដទៃនោះគឺ Dodge Demon ដែលវាផលិតមកសម្រាប់គោលបំណងតែមួយគត់គឺខ្លាចជាស្ដេចនៃត្រែងរ៉េសបាត់ឌីមុនគឺជារថយន្តពិសេសមួយដែលផលិតឡើងត្រឹមតែ3300គ្រឿងគត់នៅលើលោកដែលកាលនោះដាច់ឌីមុនជាម៉ាសលខាខ្លាំងជាងគេបង្អស់នៅលើលោកនឹងអាចរត់ពី0ទៅដល់100គីឡូម៉ែត្រក្នុង1ម៉ោងត្រឹមតែរយៈពេល 2.3 វិនាទីតែប៉ុណ្ណោះដែលនេះគឺវាស្ទុះជាង McLaren Senna ទៅទៀតដោយសារតែសមត្ថភាពរបស់វាដូចនេះហើយអញ្ចឹងហើយបានជាគេជឿថារថយន្តមួយនេះត្រូវបណ្ដាសារបស់សាតានតែឈប់សិនមិនបាច់យកវាទៅស្រោចទឹកនោះទេចុះរូបកតោរេហ្គេសាដូChupapi muñaño ព្រោះថា Admin Leb នឹងបកស្រាយអំពីលក្ខណៈពិសេសរបស់ម៉ាស៊ីនវានៅក្នុងវីដេអូមួយនេះសម្រាប់ម៉ាស៊ីនដែលជាបេះដូងរបស់រថយន្តបីសាច់មួយនេះវាបានប្រើប្រាស់នៅម៉ាស៊ីន Hemi Demon V8 Supercharged ចំណុះ 6.2 លីត្រម៉ាស៊ីនដំបូងគេបង្អស់ដែលអាចប្រើប្រាស់នៅសាំងដែលមានអុកតា 100 បូកចេញពីរោងចក្របានម៉ាស៊ីនដ៏អស្ចារ្យមួយនេះវាបានអភិវឌ្ឍចេញពីម៉ាស៊ីន V8 ដូចគ្នាដែលបំពាក់នៅលើ Dodge Challenger SRT Hellcat ហើយម៉ាស៊ីនមួយនេះវាមិនបានត្រូវបណ្ដាសារបស់សាតានអីនោះទេវាគ្រាន់តែទទួលបានការអាប់ក្រេដនៅគ្រឿងបង្គុំសំខាន់សំខាន់ទាំង 25 ចំណុចពីវិស្វកររបស់ Dodge តែប៉ុណ្ណោះដែលការអាប់ក្រេដទាំងនោះរួមមានសុបឆាជើពីស្តង់ដងបយ៉ែលប្រព័ន្ធសប៉ាប់និងប្រព័ន្ធផ្ដល់ប្រេងឥន្ធនៈសម្រាប់សុបឆាជើរបស់ដាយឌីម៉ុនត្រូវបានបំពាក់មកជាមួយនឹង rotor ស្លាបចាក់ធំជាងមុនដែលអាចបង្កើន blow pressure រហូតដល់ 14.5 psi លើ Hellcat 2.9 psi និងមានរូបក្បាលបិសាចផុសជាប់លើតួនោះតែម្ដងដើម្បីយើងដឹងថារថយន្តរបស់យើងនោះគឺមិនធម្មតានោះទេហើយម៉ាស៊ីននេះវាក៏បានបន្ថែមមកជាមួយនឹង forged piston ដែលផលិតពីសំលោហៈនិងដងវ៉ែលដែលផលិតពីការសង្កត់ពុម្ពម្សៅលោហៈ powder forged ដែលគ្រឿងបង្គុំទាំងអស់នោះត្រូវបានផលិតមកឲ្យរឹងមាំជាងមុនព្រោះថាបើសិនជាយើងរោនៅ 6300 rpm នោះគ្រប់វគ្គបន្ទុះពីស្តង់និងវ៉ែលវារងនៅបន្ទុករហូតដល់11តោនឯណោះស្មើនឹង 11,000 គីឡូដែលទម្ងន់ប៉ុណ្នេះគឺស្មើនឹងដោយឌីម៉ុនខ្លួនឯង5ដងឯណោះសង្កត់នៅពីលើហើយបាតុភូតនេះអាចកាត់ឡើងលើសពី50ដងឯណោះក្នុង1វិនាទីអ្វីទៅគឺជាវគ្គបន្ទុះត្រឡប់ទៅកាន់មេរៀនម៉ាស៊ីនចំហេះខ្នងដែលយើងរៀនកាលពីទី12វិញនោះម៉ាស៊ីនដែលបំពាក់នៅលើដោយឌីម៉ុនគឺជាម៉ាស៊ីន4វគ្គហើយវាស្ទើរគ្រប់យានយន្តនៅលើលោកយើងនេះទៅហើយដែលបំពាក់នៅម៉ាស៊ីន4វគ្គលើកលែងតែម៉ូតូត្រៃមួយចំនួនប៉ុណ្ណោះដែលបំពាក់នៅម៉ាស៊ីន2វគ្គម៉ាស៊ីន4វគ្គគឺជាម៉ាស៊ីនដែលត្រូវការការធ្វើការ4ដំណាក់កាលដើម្បីបង្កើតទៅជាកម្លាំងរវល់វិលប្រកាំងបានម្ដងដែលវគ្គទាំងអស់នោះរួមមានដូចជាបឺតបញ្ចូលដែលពីស្តង់បឺតលបាយខ្យល់សាំងចូលទៅក្នុងកឡុកស៊ីឡាំងបំណែនគឺពីស្តង់បំណែនលបាយខ្យល់សាំងដែលមាននៅក្នុងស៊ីឡាំងបន្ទុះគឺជាវគ្គដែលប៊ូស៊ីឲ្យផ្កាភ្លើងដុតលបាយខ្យល់សាំងបង្កើតទៅជាកម្លាំងសម្ពាធរុញពីស្តង់ចុះមកក្រោមដើម្បីរង្វិលវិលប្រកាំងអញ្ចឹងហើយបានជាពីស្តង់និងវ៉ែលរងកម្លាំងខ្លាំងជាងគេនៅត្រង់វគ្គមួយនេះនិងចុងក្រោយគេនោះគឺវគ្គបញ្ចេញផ្សែងដែលពីស្តង់រុញផ្សែងចេញតាមសប៉ាប់ភ្លើងមកក្រៅវិញប្រព័ន្ធសប៉ាប់របស់ Diamond ត្រូវបានឌីហ្សាញសារឡើងវិញជាមួយនឹងការផ្ដល់ប្រេងរំអិលច្រើនជាងមុនក៏ដូចជាប្រព័ន្ធ Fuel Injection System ប្រព័ន្ធផ្ដល់ឥន្ធនៈដែលមានសមត្ថភាពផ្ដល់លំហសាំងឲ្យម៉ាស៊ីនបានរហូតដល់ជាង5លីត្រឯណោះក្នុង1នាទីក្បាលផ្កាឈូករបស់យើងរាល់ថ្ងៃគឺអាចបាញ់បានប្រហែល2កាឡុនក្នុង1នាទីដោយសារតែវាបានផ្ដល់ខ្យល់និងសាំងច្រើនជាងមុនម៉ាស៊ីនរបស់ Diamond អាចបង្កើនកម្លាំងរហូតដល់840 Horsepower និងកម្លាំងរង្វិលបានរហូតដល់1043.97 Newton Meter ដែលធ្វើឲ្យវាខ្លាំងជាម៉ាស៊ីន V8 ដែលមានកម្លាំងខ្លាំងជាងគេបំផុតដែលធ្លាប់បំពាក់នៅលើ production car ហើយក៏ធ្វើឲ្យ Dodge Demon ក្លាយទៅជា production car ដំបូងគេបង្អស់ដែលអាចបង្ហោះកង់មុខបានដោយមិនចាំបាច់មានអ្នកអូសកាងខ្ច
ល់ជាវត្ថុចាំបាច់មែនទែនសម្រាប់យន្តមួយនេះដូចនេះហើយបានជាសម្បុក air របស់វាត្រូវបានភ្ជាប់ជាមួយនឹង air grabber រុនខ្យល់លើគម្របម៉ាស៊ីនធំជាងគេបង្អស់លើលោកក៏ដូចជាចង្កៀងខាងមុខដែលមានរុនសម្រាប់ឲ្យខ្យល់ចូលតែវាផ្ដល់នៅលំហខ្យល់ដល់ម៉ាស៊ីន V8 របស់ Dodge Demon បានចំនួន 32,564.37 លីត្រឯណោះក្នុង1នាទីសម្រាប់ការរត់ quarter mile ម៉ាស៊ីនរបស់ Dodge Demon ស៊ីខ្យល់អស់4,898លីត្រនិងប្រើរយៈពេលត្រឹមតែ 9.65 វិនាទីតែប៉ុណ្ណោះមានន័យថាបើសិនជាម៉ាស៊ីនរបស់ Dodge Demon ធ្វើការឲ្យអស់ពីសមត្ថភាពនោះត្រឹមរយៈពេលតែ 9.65 វិនាទីតែប៉ុណ្ណោះម៉ាស៊ីននេះអាចស៊ីខ្យល់ដែលអាចបំពេញឲ្យសួតមនុស្សបានចំនួន816នាក់ខ្យល់មិនមែនប្រើតាមតែសម្រាប់ដុតសាំងដើម្បីបង្កើនកម្លាំងតែមួយមុខនោះទេវាក៏ដើរតួយ៉ាងសំខាន់ក្នុងការបញ្ចុះកម្ដៅផងដែរព្រោះថាកម្ដៅរបស់វាមិនខុសពីស្ដេចបិសាចនោះទេកម្ដៅរបស់ Dodge Demon អាចធ្វើឲ្យទឹកមួយ squat ពុះត្រឹមតែរយៈពេល 1.2 វិនាទីតែប៉ុណ្ណោះដែលវាក្តៅជាងម៉ែសេះទៅទៀតកម្ដៅដល់ម្លឹងហើយសូម្បីតែទឹកក៏ពិបាកទប់ដែរអញ្ចឹងអ្វីដែលជួយឲ្យបញ្ចុះកម្ដៅបាននោះគឺមានតែទឹកកកដូចនេះហើយទើប Dodge Demon បានមកពាក់មកជាមួយនឹងបច្ចេកវិទ្យា STR Power Chiller ដែលប្រព័ន្ធមួយនេះវានឹងយកខ្យល់ម៉ាស៊ីនត្រជាក់នៅក្នុងកាបីនទៅស្អំឲ្យម៉ាស៊ីនម្ដងតែនេះជាលើកដំបូងហើយដែលរថយន្តមានបំពាក់នៅប្រព័ន្ធម៉ាស៊ីនត្រជាក់ដែលអាចប្រើបានទាំងមនុស្សនិងប្រើបានទាំងម៉ាស៊ីនក្រៅពីម៉ាស៊ីនដ៏អស្ចារ្យរបស់វា Dodge Demon ក៏បានបំពាក់មកជាមួយបច្ចេកវិទ្យាមួយចំនួនដែលយកចេញមកពីរថយន្តសម្រាប់ Train Race ដែលវាមានដូចជាសម្បកកង់សម្រាប់ Train Race Nitto NT Slow Fire អភិវឌ្ឍជាពិសេសសម្រាប់ Dodge Demon ដែលវាផ្ដល់នៅ Gripភាពជាប់មិនរអិលរវាងសម្បកកង់និងផ្ទៃផ្លូវច្រើនជាងមុនឡាញឡកបច្ចេកវិទ្យាដែលធ្វើឲ្យរថយន្តរបស់យើងឡកជាប់តែហ្វ្រាំងមុខដើម្បីឲ្យវាងាយស្រួលក្នុងការ burn out train brake សម្រាប់ឡកប្រើលេខដូចដែលយើងបានដឹងហើយថារថយន្តដែលមានប្រអប់លេខអូតូរបស់យើងមិនអាចរោដោយរថយន្តដែលមានប្រអប់លេខដៃបានទេនៅពេលដែលយើងបញ្ចូលលេខដូចនេះហើយ train brake គឺជាបច្ចេកវិទ្យាដែលឡកប្រអប់លេខរបស់យើងដោយវាមិនបញ្ជូនកម្លាំងមករវល់កង់នោះទេដែលវាអនុញ្ញាតឲ្យអ្នកបើកបររថយន្តអាចរោនៅរថយន្តរបស់ខ្លួនបានរហូតដល់2350 rpm សម្រាប់បង្កើនកម្លាំងថកឲ្យខ្ពស់ជាងមុនដើម្បីឲ្យរថយន្តស្ទុះជាងមុននៅពេលដែលមានសញ្ញាពីភ្លើងបៃតងនិយាយទៅបច្ចេកវិទ្យាមួយនេះវាជួយឲ្យប្រអប់លេខអូតូរបស់យើងអាចរោបានដូចជាប្រអប់លេខដៃដែរនឹងថករីសើដែលបង្កើននៅលំហខ្យល់និងល្បឿនវិលរបស់ស្លាបសុបចាជើឲ្យខ្ពស់ជាងមុនដែលវាធ្វើឲ្យរថយន្តរបស់យើងអាចបង្កើនកម្លាំងបានលឿនជាងមុនហើយនេះក៏ជាលើកទី1ដែលមានរថយន្ត production car បំពាក់នៅបច្ចេកវិទ្យាទាំងអស់នេះកម្លាំងតែមួយមុខមិនទាន់គ្រប់គ្រាន់នោះទេសម្រាប់ការធ្វើឲ្យរថយន្តរបស់យើងស្ទុះនិងមានល្បឿនជាងមុននោះទម្ងន់ក៏ជាកត្តាសំខាន់ផងដែរដូចនេះហើយទើបទម្ងន់ជាង90គីឡូត្រូវបានកាត់បន្ថយតាមការរយៈដកចោលនៅសម្ភារៈមិនចាំបាច់មួយចំនួនពីក្នុងរថយន្តដែលក្នុងនោះមានដូចជាបាសនិងកៅអីរបស់អ្នកដំណើរទាំងមុខនិងក្រោយផងដែរតែវាធ្វើឲ្យ Dodge Demon ខ្លាចជាយន្តដំបងគេបង្អស់ដែលមិនបំពាក់មកជាមួយនឹងកៅអីអ្នកដំណើរតែបើសិនជាប្រពន្ធកូនរបស់យើងចង់ជិះជាមួយយើងដែរនៅពេលដែលយើងកំពុងប្រណាំងត្រែងរះនោះយើងក៏អាចថែមនៅ option កៅអីនោះមកវិញដែលវាមានតម្លៃត្រឹមតែ1ដុល្លារតែប៉ុណ្ណោះត្រង់តែប៊ូឡុងរបស់ផាងកានីមួយគ្រាប់គឺមានតម្លៃ80ដុល្លារបាត់ទៅហើយតែសម្រាប់ Dodge Demon វិញ1ដុល្លារមិនត្រឹមតែអាចទិញបានកៅអីសម្រាប់អ្នកដំណើរទៀតនោះទេ1ដុល្លារក៏អាចឲ្យយើងទិញបាននៅ Dodge Demon Crate ដែលវាផ្ដល់សម្ភារៈជាច្រើនដែលរថយន្តរបស់យើងត្រូវការសម្រាប់ការប្រណាំងត្រែងរះដែលវាមានដូចជា High Performance ECU ប៊ូតុងសម្រាប់សម្លេច High Octane Fuel Performance Air Filter យានខាងមុខដែលតូចជាងមុនដោយក្រពើសោអគ្គិសនីសោគីឡូស្នាប់អគ្គិសនីនិងរវ៉ាស់សម្ពាធសម្បកកង់បានផងដែរហើយយ៉ាអគ្គិសនីកាន់តែជ្រាបចូលរថយន្តកាន់តែជ្រៅទៅពីមួយថ្ងៃទៅមួយថ្ងៃហើយតែវាធ្វើឲ្យរថយន្តដែលមានម៉ាស៊ីនចំណេះក្នុងអស្ចារ្យបែបនេះប្រឈមមុខនឹងការបាត់បង់នៅថ្ងៃក្រោយតែកុំបារម្ភអី Admin Leb នឹងសន្យាថានឹងខិតខំចងក្រងវីដេអូរបស់រថយន្តល្អៗបែបនេះជាភាសាខ្មែរសម្រាប់ទុកឲ្យក្មេងៗចំនួនក្រោយបានដឹងនិងសិក្សាបន្តសូមអរគុណជួបគ្នានៅវីដេអូក្រោយ